ដាំដូងមិនដើម្បីឲ្យទទួលបានផលច្រើនគ្រូ ដាំដូងឲ្យបានផលច្រើន បាទ បាទដាំដូងឲ្យបានផលច្រើនតើយើងដាំដូងឲ្យច្រើន ទៀតហើយអញអើយតែបាញ់ផ្ទះបាញ់អត់ទៅមែន បាទ ជួបអ្នកដាំដូងតិចក៏ជួបជួបអ្នកដាំដូងច្រើនក៏ជួបដែរ បាទ តែបញ្ហារបស់គាត់ហ្នឹងដាំច្រើនណាស់ច្រើនតែដើម ច្រើនតដើមវិញ បាទ បាទ ចំពោះការដាំដូងមានន័យថាមុននឹងយើងដាំយើងត្រូវគិតមើលសិន គិតមើលសិន បាទអញ្ចឹងយើងត្រូវត្រៀមអីខ្លះ បាទ បាទអញ្ចឹងទីតាំង ទីតាំង របស់យើងហ្នឹងវាអំណោយផលសម្រាប់ដំណាំដូងអត់ហ្នឹង បាទ ទី1 ទី ព្រោះបើសិនជាអត់មានកន្លែងដាំទេក៏យើងទៅដឹងទៅដាំនៅណា បាទត្រឹម តែ ត្រូវ មានហើយក៏យើងមើលអាស្ថានភាពហ្នឹងវាអំណោយផលខ្លាំងទេជាមួយនឹងដំណាំដូង បាទ ព្រោះដំណាំដូងវាជាដំណាំមួយដែលត្រូវការការថែទាំគួរសមតែសំខាន់ជាងគេគឺទឹក គឺទឹក បាទ បាទ ទឹកត្រូវតែមានដិតដល់គ្រប់គ្រាន់តែម្ដងហើយបើសិនជាដូចខាងតំបន់ខាងប៉ែកគៀកសមុទ្រគឺអំណោយផលខ្លាំងមែនតើដោយសារអាកាសធាតុដោយសារជីជាតិដីហើយក៏អំណោយពីខាងគៀកសមុទ្រដែរ បាទ ដែលមានខ្យល់សមុទ្រឬក៏ជាតិប្រៃហ្នឹងគឺវាបានមកដល់ធ្វើឲ្យដូងនៅខាងតំបន់គៀកសមុទ្រហ្នឹងគឺមាន បាទលោកគ្រូ បាទ ថ្ងៃនេះចង់សួរលោកគ្រូមួយម៉ាត់ទេបាទមកដល់ឃើញថ្នាលដូងល្អមែនតើ បាទ ខ្ញុំចង់សួរថាដាំដូងមិនដើម្បីឲ្យទទួលបានផលច្រើនគ្រូ ដាំដូងឲ្យបានផលច្រើន បាទ បាទដាំដូងឲ្យបានផលច្រើនតើយើងដាំដូងឲ្យច្រើន ដាំដូងឲ្យច្រើនណា បាទមិនមែនសួរកំប្លែងទេណាបងប្អូនដាំដូងឲ្យច្រើនគឺបានផលច្រើនណា តែយើងជួបច្រើនហើយជួប បាទ ជួបអ្នកដាំដូងតិចក៏ជួបជួបអ្នកដាំដូងច្រើនក៏ជួបដែរ បាទ តែបញ្ហារបស់គាត់ហ្នឹងដាំច្រើនណាស់ច្រើនតែដើម ច្រើនតដើមវិញអាហ្នឹង បាទ แหละខ្ញុំចង់សួរកន្លែងចំណុចហ្នឹងតែខ្លះក៏ដាំច្រើនមែនច្រើនតដើមទេ ច្រើនតែដើម តែផ្លែអត់សូវមានទេ បាទ បាទហើយមួយទៀតគឺគាត់ដាំដូងអត់ដោះហ្មងអាហ្នឹងគឺ បាទ បញ្ហាច្រើនមែនតើឥឡូវខ្ញុំចង់សួរក្នុងលក្ខខណ្ឌមួយថាតើយើងដាំដូងរបៀបណាឬក៏យើងមានតិចនិចអីដើម្បីថាការដាំដូងរបស់យើងទទួលបានប្រសិទ្ធភាពគឺទិន្នផលខ្ពស់ បាទ បាទ ចំពោះការដាំដូងមានន័យថាមុននឹងយើងដាំយើងត្រូវគិតមើលសិន គិតមើលសិន បាទអញ្ចឹងយើងត្រូវត្រៀមអីខ្លះ បាទ បាទអញ្ចឹងទីតាំង ទីតាំង របស់យើងហ្នឹងវាអំណោយផលសម្រាប់ដំណាំដូងអត់ហ្នឹង បាទ ទី1 ទី ព្រោះបើសិនជាអត់មានកន្លែងដាំទេក៏យើងទៅដឹងទៅដាំនៅណា បាទត្រឹម តែ ត្រូវ មានហើយក៏យើងមើលអាស្ថានភាពហ្នឹងវាអំណោយផលខ្លាំងទេជាមួយនឹងដំណាំដូង បាទ ព្រោះដំណាំដូងវាជាដំណាំមួយដែលត្រូវការការថែទាំគួរសមតែសំខាន់ជាងគេគឺទឹក គឺទឹក បាទ បាទ ទឹកត្រូវតែមានដិតដល់គ្រប់គ្រាន់តែម្ដងហើយបើសិនជាដូចខាងតំបន់ខាងប៉ែកគៀកសមុទ្រគឺអំណោយផលខ្លាំងមែនតើដោយសារអាកាសធាតុដោយសារជីជាតិដីហើយក៏អំណោយពីខាងគៀកសមុទ្រដែរ បាទ ដែលមានខ្យល់សមុទ្រឬក៏ជាតិប្រៃហ្នឹងគឺវាបានមកដល់ធ្វើឲ្យដូងនៅខាងតំបន់គៀកសមុទ្រហ្នឹងគឺមានរសជាតិផ្អែមហើយមុត មុតបាទ មួយទៀតចំពោះអាទីតាំងកន្លែងយើងមានហើយយើងមានទឹកអីគ្រប់គ្រាន់ហើយតែការជ្រើសរើសពូជ ជ្រើសរើសពូជបាទ សំខាន់ខ្លាំងណាស់ ដូចជាបាទកន្លែងថ្នាលពូជនេះអញ្ចឹង អញ្ចឹងការ បាទ ជ្រើសរើសពូជនេះគឺសំខាន់ខ្លាំងដោយសារយើងឃើញហើយអ្នកដែលដាំដូងបានដាំរួចហើយបញ្ហារបស់គាត់ឯងតែលើកឡើងមកថាពូជអត់សុទ្ធ ពូជអត់សត បាទ បាទ ការផ្ដល់ផលមកវិញអត់វាអត់ អត់ គ្រប់គ្រាន់ ច្រើន វាអត់ច្រើន បាទ វាអត់ដូច ផ្លែ មានន័យថា តិចបាទ បាទផ្លែតិចមានតែដើម បាទ ឬក៏ដាំទៅមានខ្លះដូងក្រអូបទៅដូងខ្មែរដូងកប៉ាល់លាយឡំចូល លាយឡំ គ្នា គ្នា ធ្វើឲ្យអាការលក់របស់គាត់ហ្នឹងក៏ពិបាកលក់ដែរ បាទ ព្រោះធម្មតាអ្នកមកម៉ៅឬក៏អ្នកមកទិញហ្នឹងក៏ទិញមួយមុខមួយមុខអីចឹងទៅ បាទ បើមិនគាត់មានប្លុកប្លុកអាហ្នឹងវាអត់អីតែវាច្រើននៅច្បោកច្បល់ ច្បោកច្បល់គ្នា អស់ហ្នឹងពួយអត់សុទ្ធមួយហើយមួយទៀតគាត់មានចការដូងរបស់គាត់គាត់ទៅដាំបាន3 4ឆ្នាំ បាទ មានផ្លែអញ្ចឹងទៅគាត់យកអាផ្លែហ្នឹងទុកធ្វើពូជ ទុកធ្វើពូជតែម្ដង បាទហ្នឹង អានេះ ក៏ យ៉ាងម៉េចដែរគ្រូ បាទហ្នឹងក៏ជាបញ្ហាដែរព្រោះតែយើងបានជួបជាមួយនឹងអ្នកបច្ចេកទេសដែលគាត់ មានជំនាញ ច្បាស់ជាមួយនឹង បាទ ដំណាំដូងនឹងផ្ទាល់តែម្ដងគឺគាត់និយាយថាចំពោះដំណាំដូងបើសិនជាផ្លែដូងដែលយើងទុកធ្វើពូជហ្នឹងគឺទាមទារឲ្យដូងហ្នឹងមានអាយុយ៉ាងតិចណាស់ក៏8ឆ្នាំទៅ15ឆ្នាំ 15ឆ្នាំ បាទបើលើសហ្នឹងក៏អត់អីអត់មានន័យថាបើលើសហ្នឹងក៏វាមានបញ្ហាដែរ មានបញ្ហាដែរ ហើយក្រោម8ឆ្នាំគឺវាមានបញ្ហាត្រង់ថាអត់សុទ្ធហើយ បាទ ការដែលទុកពូជទៅពេលដែលយើងដាំអាពូជថ្មីទី2ហ្នឹងគឺវាអត់ផ្ដល់ផលច្រើនដូច អូ អាចាស់ហ្នឹងទេ បាទ ដោយសារវាអត់មានន័យថាវាដូចកម្លាំងមិនគ្រប់គ្រាន់ បាទ ក្នុងការផ្ដល់ជាដើមជាដើមថ្មីមកទេ បាទ បាទអញ្ចឹងយើងត្រូវទុករហូតដល់8ឆ្នាំទើបអាចទុកពូជបាន បាទ ហើយចំពោះការថែទាំលើដំណាំដូងយើងឃើញថាមានការថែទាំរៀងគួរសមដែរតាក់ទងជាមួយនឹងការប្រើម្សៅកបោដើម្បីកែប្រែដី បាទ ឬក៏ប្រើជីសរីរាង្គដើម្បីបន្ថែមសារធាតុចិញ្ចឹមលើដីហើយមិនបានយើងដឹងច្បាស់ថាគួរតែថែមប្រមាណជីគីមីប្រមាណលេខប្រមាណយើងត្រូវយកដីហ្នឹងទៅពិសោធន៍ បាទ យកសំណាក់ទៅពិនិត្យដើម្បីឲ្យដឹងច្បាស់ពីគុណភាពក៏ដូចជាកង្វះអីគេខ្លះដែលយើងត្រូវបន្ថែម អូ ពេលដែលយើងបន្ថែមទៅគឺចំតែ ចំ ម្ដង ដៅតែម្ដង អីអត់ចំណាយច្រើនទៅពីទៅពីអ បាទ ញ្ចឹងម៉ោងនេះពេលនេះការធ្វើកសិកម្មជាពិសេសការដាំដំណាំដូងនេះយើងគិតថាបើគាត់ដាំជាលក្ខណៈគ្រួសារតិចតួចអីអាហ្នឹងវាមិនជាចោតអីខ្លាំងទេតែបើសិនជាដាំបែប កសិដ្ឋានបានដាំបែបធ្វើជាអាជីវកម្មតតែម្ដងគឺយើងមិនគួរអឺអឺ រំលង ខាតបាទ នៅចំណុចនេះ មិនគួររំលងនៅចំណុចតូចតូចៗហើយក៏ដូចជាមិនគួរនឹងដាំបថុយបន្ថานទៀតទេ បាទបាទបាទ ព្រោះបើសិនជាគាត់ដាំបថុយបន្ថานទៅវាហួសជ្រុលទៅហើយការកែប្រែវាពិបាកជាងយើងគិតគូរដំបូងនេះអញ្ចឹងអាការគិតគូរដំបូងនេះបើសិនជាអ៊ំពូមីងឬម្ចាស់ចំការអ្នកចង់ដាំដូងអ្នកស្រឡាញ់វិស័យដាំដុះអីអាចធ្វើការប្រឹក្សាជាមួយហ៊ុនយន្តកសិកម្មបានព្រោះហ៊ុនយន្តកសិកម្មគឺយើងមិនមែនត្រឹមតែមានផលិតផលដែលមានគុណភាពល្អទេគឺយើងមានក្រុមការងារចុះផ្ទាល់ទៅដល់ចំការ បាទ បាទមុននឹងចុះយើងអាចប្រឹក្សាជាមួយគ្នាព្រោះពេលខ្លះឥឡូវនេះអ្នកដែលគាត់ចង់ដាំដំណាំគាត់ស្រឡាញ់វិស័យកសិកម្មនឹងច្រើនមែនតើ ច្រើន តែគាត់មិនដឹងថាទៅជជែកជាមួយអ្នកណាគេ បាទ បើមើលទៅលើ social media ឬក៏មើលតាម YouTube អីវាមានច្រើនច្បោកច្បល់គ្នា បាទ អញ្ចឹងបើសិនជាចង់បានទំនុកចិត្តច្បាស់លាស់អាចអ្នកតំណងជាមួយខាងក្រុមការងាររបស់ហ៊ុនយន្តកសិកម្មបាន បាទបាទអរគុណឃើញលោកគ្រូហៀបរាប់ច្រើនមិញមានចំណុចច្រើនមែនតើដែលបងប្អូន បាទ គួរតែអនុវត្តហើយចាប់ផ្ដើមពីពេលនេះទៅដែលបងប្អូនយើងគួរតែផ្លាស់ប្ដូរពីការបាទដាំដោយមិនមានបច្ចេកទេស បាទ មកសិក្សាអំពីបច្ចេកទេសឲ្យចំគោលដៅហើយដាំទៅទទួលបានប្រសិទ្ធផលតែម្ដងអរគុណបងប្អូនរាល់ជំនាញឬក៏ការប្រឹក្សាបច្ចេកទេសបន្ថែមទៅលើការដាំដុះនិងបច្ចេកទេសទៅលើការជ្រើសរើសពូជយ៉ាងណាបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទបច្ចេកទេសនៅខាងក្រោមបាទអរគុណ។